មើលទៅគេគឺពិតជាបារម្ភខ្លាំងណាស់កីឡាករខ្សែប្រយុទ្ធគីលៀនអឹមបាប៉េបានរត់ទៅសុំមើលអាយដលរបស់ខ្លួនភ្លាមៗក្រោយពីគ្រីស្ទីណូរ៉ូណាល់ដូបានចូលមួយដៃរបស់កីឡាករអ្នកចាំទីគីលៀនណាវ៉ាជាកបណ្ណកាលពីជំនាញនេះគឺជាជំនួបដ៏ពិសេសមួយនៅក្នុងពិភពបាល់ទាត់ដោយក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងបានធ្វើដំណើរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតសម្រាប់ការប្រកួតលក្ខណៈមិត្តភាពជាមួយនឹងក្រុម Saudi All Star League ហើយជំនួបនេះផងដែរក៏ជាការជួបគ្នារវាងស្ដេចបាល់ទាត់ទាំងពីរដែលខានប៉ះគ្នាជាយូរឆ្នាំមកហើយនោះគឺ Lionel Messi និង Cristiano Ronaldoសម្រាប់ការប្រកួតដ៏ជក់ចិត្តនេះគឺពិតជាស្វិតស្វាញមែនទែនដោយក្រុមទាំងពីរបានបញ្ចប់ទៅដោយក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងយកឈ្នះទៅលើក្រុមបាល់ទាត់ Saudi All Star ដោយលទ្ធផល 5-4 ខណៈដែលទាំង Cristiano Ronaldo និង Lionel Messi សុទ្ធតែអាចរកបានក្រុមបាល់បញ្ចូលទីផងដែរហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះគឺក្រៅតែពីស្ដេចបាល់ទាត់ទាំងពីរខាងលើសុទ្ធបានបញ្ចូលទីគឺមានគ្រាមួយអំឡុងពេលដែល Ronaldo ត្រូវបានអតីតមិត្តរួមក្រុមរបស់គេនោះគឺកីឡាករ Kylian Navas បានដាល់មួយដៃចូលមុខដោយអចេតនានៅពេលដែលអ្នកចាំទីរួមនេះបានព្យាយាមដាល់បាល់ចេញពីការលើកបាល់ជ្រុងហើយភ្លាមៗនោះកីឡាករខ្សែប្រយុទ្ធរបស់ក្លឹបបាត់ប្រេសាំងសេម៉ាំង Kylian Mbappe ក៏បានរត់ទៅសុំមើលស្នាមរបួសរបស់ Ronaldo ភ្លាមៗតែម្ដងសម្រាប់ប្រិយមិត្តភាគច្រើនពិតជាបានដឹងហើយថាទោះជាបច្ចុប្បន្ននេះអឹមបាប៉េជាមិត្តរួមក្រុមរបស់ Lionel Messi ក៏ពិតមែនក៏ប៉ុន្តែក្នុងចិត្តរបស់គេនៅតែគោរពស្រឡាញ់ Cristiano Ronaldo ដោយខ្សែប្រយុទ្ធសញ្ញាបារាំងរូបនេះមិនដែលលាក់លៀមនោះទេថារូបគេគឺជាអ្នកគាំទ្ររបស់ CO7 តាំងតែពីវ័យកុមារភាពមកម្ល៉េះតារាឆ្នើមរបស់ក្រុមបាត់ទាត់សេបង្គងសូវិនទូរ៉ូបនេះបានដាក់សំណើដោយខ្លួនឯងទៅកាន់ក្លឹបបាត់ទាត់រៀលម៉ាឌ្រីតឲ្យទិញយករូគីមកចូលរួមនៅក្នុងក្រុមបើយោងទៅតាមរបាយការណ៍ពីសារព័ត៌មានថូដូវីចាចេសបានចុះផ្សាយថាកីឡាករខ្សែប្រយុទ្ធឌូសិនវ្លាហូវិចបានស្នើខ្លួនឯងទៅឲ្យក្លឹបបាត់ទាត់រៀលម៉ាឌ្រីតទិញយកស្របពេលដែលភាគីក្រុមរបស់លោកកាឡូអេនសេឡូទីកំពុងតែស្វែងរកទិញខ្សែប្រយុទ្ធថ្មីមកបន្ថែមក្លឹបបាត់ទាត់អាត្រេសូរីម៉ាឌ្រីតចង់បានខ្សែប្រយុទ្ធថ្មីដើម្បីយកមកជំនួសកន្លែងរបស់គ្រីមបេនហ្សេម៉ាដោយសារតែគេមានវ័យរៀងជ្រលទៅហើយស្របពេលដែលកុងត្រាក៏នឹងត្រូវផុតកំណត់នៅរដូវក្តៅឆ្នាំក្រោយនេះផងដែរដូច្នេះទើបកីឡាករខ្សែប្រយុទ្ធឌូសានវ្លាហូវិចបានបញ្ជូនដំណឹងទៅកាន់ក្លឹបបាត់ទាត់រីម៉ាឌ្រីតថាខ្លួនអាចដោះស្រាយបញ្ហានៅតំបន់ប្រយុទ្ធសម្រាប់ក្រុមបាត់ទាត់មួយនេះបានគូបញ្ជាផ្នែកថាកីឡាករឌូសានវ្លាហូវិចអាចរកបានក្របបញ្ចុះទីបានចំនួន8គ្រាប់នៅរដូវកាលនេះដោយក្នុង6គ្រាប់នៅក្នុងក្របខ័ណ្ឌស៊េរីអេ1គ្រាប់នៅក្នុងក្របខ័ណ្ឌឆាមប៊ីលីកនិង1គ្រាប់ទៀតជាការប្រកួតបាល់ទាត់ពិភពលោក